បាទសូមគោរពជំរាបសួរប្រិមិត្តបងប្អូនទាំងអស់គ្នាវិលមកតាមតាមប្រមៀនកដៅកដៅផងណែតកតងនឹងលោកស្រីត្រីដាណាព្រឹត្តិកម្មជាមួយអ្នកនាងខាត់សិខឹមមកណែបាទរយៈពេលប្រហែលថ្ងៃនេះគឺព្រឹត្តិកម្មគ្នាទៅវិញទៅមកសាហាវមែនតើបាទតោះកុំឲ្យខកពេលយូរសូមបងប្អូនតាមតាមប្រមៀននេះជាមួយខ្ញុំទាំងអស់គ្នាអញនោះត្រូវការហាងពេជ្រត្រីដាណាបាទព្រឹត្តិកម្មត្រឡប់ទៅអ្នកនាងបាទខាត់សិខឹមវិញហើយ ដែលមានបានរីកគុណលើ spot របស់លោកស្រីត្រីណានាដែលលោកស្រីថាចាស់ហើយល្មមលោកថាចាស់ហើយល្មមល្មមបានហើយបាទគឺអឺអឺអ្នកមានខាសេក្រឹមគឺគាត់មានអាយុជាច្រើនបងថាអាយុច្រើនមែនតើអញ្ចឹងគឺកុំអោយខា CPU សូមបងប្អូនតាមដានព័ត៌មាននេះជាមួយខ្ញុំទាំងអស់គ្នា កាលពីថ្ងៃទី17ខែសីហាឆ្នាំ2020នេះតារាចម្រៀងល្បីឈ្មោះនឹងជាតារាបាទចំរៀងអឺគឺអ្នកនាងខាសិគឹមបានបង្ហោះសារខ្លីមួយនៅលើបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមានការចាក់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជន ត្របតែថ្មីថ្មីនេះសិទ្ធិល្បីឈ្មោះគឺអ្នកនាងបាទគឺអ្នកស្រីត្រីដាណាដែលគេស្គាល់ថាជាម្ចាស់មីពេជ្រនិងជាម្ចាស់លក់បាទលេដល់ល្បីឈ្មោះផងដែរគឺអេអិនអិនភីបានប៉ះសំណួរជាមួយអ្នកនាងបាទខសិខឹមដោយសារតែរឿងពាកបាទពាកបាក់បឹកដល់ធម៌របស់ខ្លួនអ្នកស្រីត្រីដាណាបានរៀបរាប់នៅលើបណ្ដាញសង្គម Facebook ថា ហើយបាទហើយយាយឯងមិនខ្លាចពាក្យបាត់ទេអីយាយបាទឬមួយក៏យាយឯងធ្លាប់ធ្វើរឿងអាក្រក់ណាស់មួយបាទដាក់គេហើយបាទ Spot បំពេញចំណែកខ្ញុំវិញគឺខ្ញុំខ្លាច Spot ណាស់បាទនេះគឺជាពាក្យសំដីរបស់លោកស្រីទ្រីតាណាហើយក៏ខ្ញុំជឿដែរព្រោះខ្ញុំបរិសិទ្ធមិនដូចយាយឯងនោះទេបាទគេ Spot ហើយនៅឆ្ល ্লাই tag គេលេខថាគេអាចស្រស់មែនតេនបាទពីអាចស្រស់បងប្អូនអញ្ចឹងខ្ញុំមកហ៊ានអាទេបាទដោយសារតែយីធ្លាប់បំពេញពីមុនមកហើយមកទៅបានជាបាទធ្លាក់ដិនដាប់ដល់ពេលនេះបាទសាំងល្អទៅព្រោះជីវិតមនុស្សម្នាក់ម្នាក់មានឡើងចុះឡើងលេខថាចុះមានចុះឡើងអញ្ចឹងដែរណាបងប្អូនបាទយើងសង្កេតឃើញប្រហែលថ្ងៃនេះគឺអ្នកនាងបាខាស៊ីគ្រីមគឺគាត់ ដាក់ពាក្យហុនជាមួយក្នុងការរើសដីរបស់ណែអស់លុយទៅឲ្យ79,000ដុល្លារឯណោះបាទគឺមិនធម្មតាទេបាទចេះហើយបានអ្នកនាងខសគីមប្រតិកម្មជាមួយអ្នកស្រីត្រីណាអ្នកស្រីត្រីណាដាក់មកវិញគឺខ្លាំងមែនតើបាទគឺខ្លាំងបងប្អូនបាទពាក្យសំដីនេះគឺផ្អើដល់មហាជនជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរបាទចាំមើលយើង តាមប okay. okay. ានប្រមេននេះជាបន្តទៀតតាអ្នកនាងខាស៊ីនបានប្រតិកម្មទៅអ្វីអ្វីខ្លះបាទយើងតាមបានទាំងអស់គ្នាបាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាប្រមេននេះហើយជួបគ្នាប្រមេនជាបន្តបន្តទៀតបាយបាយ